Ok, ខ្ញុំខត់ដើមទេពួកខ្ញុំសុំតបបងមកខត់ឆ្កោតទាំងអស់អត់មានអ្នកគេមកមកខ្លែងខ្ញុំពៀនទាំងអស់បាទបាទតាមចិត្តណាស់ដែរជាយើងស្ពានបងតាមចិត្តជាយើងតាមចិត្តណាបងយើងបានសុំបងទាំងអស់បាទហើយយើងមានអីអត់មានអីខ្ញុំមិនដឹងអត់ដឹងបាញ់មានធូបអត់ចឹងអត់បានសុំហ្នឹងហើយហ្នឹងហើយគេមិនបានស្គាមមកអីមកខ្លែងពួកខ្ញុំអាយយើងនិយាយថាបើគាត់សួរអីសួរគាត់សួរអីឆ្លើយណាហើយតែថាចង់សួរអីគាត់សួរទៅហើយសុំទោសសុំអីគា
យើងថតបងយើងចង់ឲ្យចាប់ដល់គ្នាណាអត់ទេណាបងនិយាយខោបងអូបាទកំពោសកំសំនិយាយខោកំហានបាច់ហៅឬក៏សំនិយាយឲ្យគាត់ទៅសំណោះអើអរិយបងខ្ញុំចាំណាណាខាងនេះសំឡេងអាឡានីសំបងបន្តិចមកណាខ្ញុំសំប្រមាទបងហើយណាបងណាពួកយើងសិតតែអ្នកស្គាល់គ្នាទាំងអស់គ្នាអញ្ចឹងយើងមានយ៉ាងអីយើងនិយាយទាំងអស់គ្នាទីបានចិត្តតដល់ទីយើងខាងចិត្តគំរូអារម្មណ៍មកបើខាងវិញវិញក៏ទីយើងអញ្ចឹងគេនៅនឹងទីយើងទៅ